บอยบองเอายมส้มปรามร้อยบองหยอบานยามบายปีไปถึงไงเฮ้ยออกกุนอีเสียแผ่นปอนស្រងជោគជុំក៏បានមានចិត្តចាប់បំណុលគ្មានស្រីម្នាក់ដែលអាយុប្រហែលជា10ឆ្នាំជាងនៅខាងក្រៅផ្ទះបានសម្រេចដែលនៅទីតាំងគឺនៅខាងក្រៅបណ្ដាខាងប្រជាពលរដ្ឋកំពុងតែសាកសួរជាមួយចំណាយតតងជាមួយនឹងអ្នកសំទានហើយទីទៀតនេះខាងប៉ូលីសគាត់បានចុះមកអន្តរាគមន៍ពីគ្នាចាចោលបសៀបចាំចាំអីនេះអាសុំដល់អាយុបងប្អូននេះអត់បានបាយ